ឈប់ចូលឈប់លាក់លក់ឈប់ធ្វើឈួតឈប់ធ្វើជាទៀតទៅបងខ្ញុំចូលចិត្តបងណាអូនណាឈប់ទៅបងណាក៏ចូលចិត្តអូនដែរចង់ឲ្យអូនហ្នឹងណារក្សាភាពថ្លៃថ្នូរចាដូចនារីផ្សេងបានទេ ជម្រាបសួរលោកពុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនកូនជាទីស្រឡាញ់ធ្វើមិនបានទេចាឥឡូវនេះសុថាវិនគឺស្គាល់ច្បាស់ពីខ្លួនឯងហើយញាក់ញក់រីករាយសប្បាយរស់នៅសាមញ្ញគឺជាវាសនាសុថាវិនហើយចាអាចកនៅអាចកអញ្ចឹងអត់អាចអាចកទៅខ្លាយជាមាសបានទេមិនប្រៀបធៀបជីវិតនាងខ្ញុំទេទៅជាមួយគេទេបងប្អូនអើយបែបនេះនាងខ្ញុំក្តីសុខណាស់ពេញចិត្តតែម្ដងបងប្អូនណាចាអរគុណណាបងប្អូនសម្រាប់ រិះគន់ស្ថាបនាឲ្យនាងខ្ញុំសុភាពថ្លៃថ្នូរអីហ្នឹងចាអរគុណច្រើនក៏ប៉ុន្តែនាងខ្ញុំចូលចិត្តបែបនេះជាងឥឡូវនេះតពិពណ៌នាពីម្ហូបថ្ងៃនេះនាងខ្ញុំបុកថ្លើមឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់ជាងបុកសាច់គោទៀតណាសាច់ជ្រូកចំនួន1គីឡូថ្លើមចំនួន1គីឡូត្រពត់ញង3ខាំខ្ទឹមសខ្ទឹមក្រហមលាយគ្នាហ្នឹងណា3ខាំឆាទឹកអំពិលចារំលីងខ្ទឹមជាមួយប្រេងម្ទេសឲ្យវាឈ្ងុយមកដាក់ទឹកអំពិលដែលយើងកិនស្រាប់ហ្នឹងណាចំនួន5វែកពេញប្រហុកសាច់អាំងចំនួន2ខាំចាជាទូទៅនាងខ្ញុំដាក់ជាមួយនឹងកាពិតែលើកនេះដាក់ជាមួយនឹងប្រហុកម្ដងប្រហុករសជាតិដុតជាងកាពិអញ្ចឹងនាងខ្ញុំដាក់តែ2ខាំទេទឹកដោះគោខាប់1វែកពេញស្ករត្នោត1វែកពេញតែផ្លោកចិញ្ច្រាំ2ស្លាបព្រាកស1វែកស្មាស្ដាច់អយស្ទ័រ1ស្លាបព្រាចាដុំស៊ុបមាន់រសជាតិម៉ាឡេហើយត្រីខហ្នឹង5កំប៉ុងបន្ទាប់មកជ្រុំវាឲ្យបែករួចហើយដាក់គ្រឿងនឹងចូលចាដាច់ទឹកមកបងប្អូនកូរឲ្យដាច់ទឹកណាចាឲ្យវាស្ងួតបងប្អូនអើយច្បាច់ជាមួយបាយត្រីអាំងលក់ធានាណាសៀមកុំចង់ហក់ជាមួយខ្មែរណាឥឡូវនេះខ្មែរអាចធ្វើបានហើយគឺផលិតអ្វីដោយខ្លួនឯងថ្ងៃនេះនាងខ្ញុំនឹងណែនាំសាប៊ូដុសខ្លួនចាអាប់សប្រើដោយជឿជាក់ប្រើដោយមោទនភាពតែម្ដងថ្មីថ្មីថ្មីឥឡូវនេះបដូររូបរាងថ្មីupdate គុណភាពគុណ2តែម្ដងដោះខ្លួនទៅបងប្អូនសម្បូរទៅដោយវីតាមីន E និងវីតាមីន A ផ្ដល់សំណើមបានល្អក្រអូបជាប់ស្បែកកំចាត់មុនខ្នងបានល្អទៀតផងអាចស្បែកបានជ្រៅណាបងប្អូនធ្វើឲ្យស្បែកបងប្អូនហ្នឹងភ្លឺថ្លាទន់រលោងចាជាពិសេសគឺបងប្អូនក្លិនល្ពៅក្លិនល្ពៅមែននៅពេលដែលបងប្អូនប្រើទៅមិនមែនក្លិនល្ពៅទេ គឺក្លិនទឹកអប់ស្តង់ដាមកពីប្រទេសក្រៅចាប្រើទៅអត់មានកពុលអត់មានរបោះស្បែកអីទេបងប្អូនឥឡូវនេះមានចាវីរៈនារីវីរៈបរោះសម្រាប់បរោះប្រើនាងខ្ញុំនឹងបង្ហាញនៅវីដេអូថ្ងៃក្រោយទៀតអាចរកទិញបាន25ខេត្តក្រុងកន្លែងលក់គ្រឿងក្រអូបណាហេហេឈប់ចូលឈប់លាក់លក់ឈប់ធ្វើឈួតឈប់ធ្វើជាទៀតទៅបងខ្ញុំចូលចិត្តបងណាអូនណាឈប់ទៅបងណាក៏ចូលចិត្តអូនដែរចង់ឲ្យអូនហ្នឹងណារក្សាភាពថ្លៃថ្នូរចាដូចនារីផ្សេងបានទេ ជម្រាបសួរលោកពុកអ្នកម្ដាយលោកពូអ្នកមីងបងប្អូនកូនកូនជាទីស្រឡាញ់ធ្វើមិនបានទេចាឥឡូវនេះសុថាវិនគឺស្គាល់ច្បាស់ពីខ្លួនឯងហើយញាក់ញក់រីករាយសប្បាយរស់នៅសាមញ្ញគឺជាវាសនាសុថាវិនហើយចាអាចកនៅអាចកអញ្ចឹងអត់អាចអាចកទៅខ្លាយជាមាសបានទេមិនប្រៀបធៀបជីវិតនាងខ្ញុំទេទៅជាមួយគេទេបងប្អូនអើយបែបនេះនាងខ្ញុំក្តីសុខណាស់ពេញចិត្តតែម្ដងបងប្អូនណាចាអរគុណណាបងប្អូនសម្រាប់រិះគន់ស្ថាបនាឲ្យនាងខ្ញុំសុភាពថ្លៃថ្នូរអីហ្នឹងចាអរគុណច្រើនក៏ប៉ុន្តែនាងខ្ញុំចូលចិត្តបែបនេះជាងឥឡូវនេះតពិពណ៌នាពីម្ហូបថ្ងៃនេះនាងខ្ញុំបុកថ្លើមឆ្ងាញ់ណាស់បងប្អូនឆ្ងាញ់ជាងបុកសាច់គោទៀតណាសាច់ជ្រូកចំនួន1គីឡូថ្លើមចំនួន1គីឡូត្រពត់ញង3ខាំខ្ទឹមសខ្ទឹមក្រហមលាយគ្នាហ្នឹងណា3ខាំឆាទឹកអំពិលចារំលីងខ្ទឹមជាមួយប្រេងម្ទេសឲ្យវាឈ្ងុយមកដាក់ទឹកអំពិលដែលយើងកិនស្រាប់ហ្នឹងណាចំនួន5វែកពេញប្រហុកសាច់អាំងចំនួន2ខាំចាជាទូទៅនាងខ្ញុំដាក់ជាមួយនឹងកាពិតែលើកនេះដាក់ជាមួយនឹងប្រហុកម្ដងប្រហុករសជាតិដុតជាងកាពិអញ្ចឹងនាងខ្ញុំដាក់តែ2ខាំទេទឹកដោះគោខាប់1វែកពេញស្ករត្នោត1វែកពេញតែផ្លោកចិញ្ច្រាំ2ស្លាបព្រាកស1វែកស្មាស្ដាច់អយស្ទ័រ1ស្លាបព្រាចាដុំស៊ុបមាន់រសជាតិម៉ាឡេហើយត្រីខហ្នឹង5កំប៉ុងបន្ទាប់មកជ្រុំវាឲ្យបែករួចហើយដាក់គ្រឿងនឹងចូលចាដាច់ទឹកមកបងប្អូនកូរឲ្យដាច់ទឹកណាចាឲ្យវាស្ងួតបងប្អូនអើយច្បាច់ជាមួយបាយត្រីអាំងលក់ធានាណាសៀមកុំចង់ហក់ជាមួយខ្មែរណាឥឡូវនេះខ្មែរអាចធ្វើបានហើយគឺផលិតអ្វីដោយខ្លួនឯងថ្ងៃនេះនាងខ្ញុំនឹងណែនាំសាប៊ូដុសខ្លួនចាអាប់សប្រើដោយជឿជាក់ប្រើដោយមោទនភាពតែម្ដងថ្មីថ្មីថ្មីឥឡូវនេះបដូររូបរាងថ្មីupdate គុណភាពគុណ2តែម្ដងដោះខ្លួនទៅបងប្អូនសម្បូរទៅដោយវីតាមីន E និងវីតាមីន A ផ្ដល់សំណើមបានល្អក្រអូបជាប់ស្បែកកំចាត់មុនខ្នងបានល្អទៀតផងអាចស្បែកបានជ្រៅណាបងប្អូនធ្វើឲ្យស្បែកបងប្អូនហ្នឹងភ្លឺថ្លាទន់រលោងចាជាពិសេសគឺបងប្អូនក្លិនល្ពៅក្លិនល្ពៅមែន នៅពេលដែលបងប្អូនប្រើទៅមិនមែនក្លិនល្ពៅទេ គឺក្លិនទឹកអប់ស្តង់ដាមកពីប្រទេសក្រៅចាប្រើទៅអត់មានកពុលអត់មានរមាស់ស្បែកអីទេបងប្អូនឥឡូវនេះមានចាវីរៈនារីវីរៈបរោះសម្រាប់បរោះប្រើនាងខ្ញុំនឹងបង្ហាញនៅវីដេអូថ្ងៃក្រោយទៀតអាចរកទិញបាន25ខេត្តក្រុងកន្លែងលក់គ្រឿងក្រអូបណាហេហេ។